បាទសួស្តីអ្នកនរគ្នាជួបខ្ញុំបាទមេតហើយ Dina Football បាទបាទយើងនឹងធ្វើក្រែគេអ្នកនរគ្នាក្រែហ្នឹងពីមុនអ្នកនរគ្នាឃើញសាច់វារៀងសសាច់វាស3នេះកោះនេះកោះកោះតានេះលើហ្នឹងគឺ3ឯសាច់វារៀងសហើយបាញ់វាចេញមកពណ៌មិនវាចេញមកពណ៌បានតាមផ្ទះទៅបាទបាញ់ទៅនោះហើយយើងទីទៀតយើងធ្វើការបាញ់សម្រាប់បាញ់ទីតាសម្រាប់ទៅនោះនៅនេះដែលត្រូវការជាត្រាំបាញ់តាមជួយជួយគ្រឿងសង្ហារឹមផ្ទះចាស់អាចតែអ្នកតំណងលេខទូរស័ព្ទរបស់ខ្ញុំនៅខាងក្រោមវីដេអូនឹងតាមនោះខ្ញុំមានទទួលសេវាកម្មដំឡើងបាញ់ស្វាដំឡើងស្វាទូចង្ក្រានបាយមួយសេតតែម្ដងអ្នកនរគ្នាដំឡើងសំរុំឲ្យទៅដល់ក៏សេវាតាមខេត្តទៀតអត់មានបញ្ហាឲ្យតែនិយាយត្រូវដល់គ្នាទៅដល់ណាក៏ដល់ដែរអូខេលើកលែងតែឆ្លងប្រទេសហើយដូចខ្ញុំនិយាយយ៉ាងនៅក្នុងវីដេអូខ្ញុំមុនហ្នឹងនិយាយអំពីការលាបទឹកប៉ុន្តែនេះគឺខ្ញុំបានប្រើអន្តេច្រើនអ្នកនរគ្នាខ្ញុំប្រើអន្តេច្រើនខ្ញុំប្រើអន្តេរហូតដល់3ទឹកតាមរូបមន្តដែលខ្ញុំបានប្រាប់នៅក្នុងវីដេអូមុនហ្នឹងគឺយើងលាយទឹកទី1រៀងខាប់ទឹកទី2រៀងរាវបន្តិចទឹកទី3កាន់តែរាវជាងទឹកទី2បន្តិចអញ្ចឹងយើងលាបទៅបាន3ទឹកមកនោះសាច់ថ្នាំសាច់ឈើទីចូលបានពេញហើយបន្តមកតាមយើងធ្វើការបាញ់ទៅនៅ PU ទីទឹកបន្ថែមទៀតមកវាមើលទៅសាច់ថ្នាំឡើងពេញស្អាតតែម្ដងអ្នកនរគ្នាស្មើតែកន្លែងហ្នឹងវាយើងច្រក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 តតតដូចយើងមើលដល់ដូចកំតែយើងព្យាយាមបំពេញវាមកពណ៌អញ្ចឹងណាពណ៌នេះគឺពណ៌មិនសមល្មមមិនខ្លាំងណាស់ទេអរគុណចំពោះការតាមដាននៅវីដេអូនេះហើយខ្ញុំនឹងធ្វើវីដេអូតាក់ទងទៅនឹងឆ្នាំបៃអ៊ូម្ដងជាប្រភេទឆ្នាំទ្រាប់ដូចគ្នាសូមកុំភ្លេចចូលរួមទស្សនាវីដេអូហ្នឹងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយ